ីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ឲ្យដឹងថាអ៊ីស្រាអែលបានបញ្ជូនរដ្ឋមន្ត្រីកិច្ចការយុទ្ធសាស្ត្រទៅជួបជាមួយប្រធានាធិបតីជាប់ឆ្នោតលោក Donald Trump នៅឯរដ្ឋ Florida សហរដ្ឋអាមេរិករដ្ឋមន្ត្រីកិច្ចការយុទ្ធសាស្ត្រអ៊ីស្រាអែលលោក Ron Dermer បានជួបប្រធានាធិបតីជាប់ឆ្នោតលោក Donald Trump នៅ Resort Mar-a-Lago របស់លោកក្នុងរដ្ឋ Florida សហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី12ខែវិច្ឆិកាឆ្នាំ2024ផ្អែកលើប្រភពពីក្រុមមន្ត្រីអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកគេហទំព័រព័ត៌មាន Axios នៅថ្ងៃច័ន្ទសប្តាហ៍នេះបានរាយការណ៍ថាមានជំនួបរវាងប្រធានាធិបតីជាប់ឆ្នោតនិងលោក Dermer ដែលជាមនុស្សចំណិតរបស់លោក Benjamin Netanyahu នាយករដ្ឋមន្ត្រីអ៊ីស្រាអែលកាលពីថ្ងៃអាទិត្យមុនពេលរដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះត្រូវជួបរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken នៅថ្ងៃច័ន្ទក្នុងពេលនៃជំនួបលោក Dermer បានប្រាប់លោក Trump អំពីផែនការរបស់អ៊ីស្រាអែលនៅតំបន់ Gaza លីបង់និងអ៊ីរ៉ង់សម្រាប់រយៈពេល2ខែខាងមុខលោក Dermer ក៏បានជួបកូនប្រសាប្រុសរបស់លោក Trump ដែលគេស្គាល់ថាជាទីប្រឹក្សាកំពូលមួយរូបលើកិច្ចការមជ្ឈមពីអំឡុងអាណត្តិដំបូងរបស់លោកផងដែរគូបញ្ជាក់ថាក្តីសង្ឃឹមនៃកិច្ចព្រមព្រៀងបាត់ឈប់បាញ់សង្គ្រាមអង្កាហ្សាកំពុងជាប់គាំងខណៈដែលប្រតិកតាបានប្រកាសដកខ្លួនចេញពីទូនេទីជាអ្នកសម្របសម្រួលកិច្ចចរចាកាលពីថ្ងៃច័ន្ទអ៊ីស្រាអែលបានឲ្យដឹងថាមានភាពរីកចម្រើនក្នុងការពិភាក្សាអំពីបាត់ឈប់បាញ់នៃសង្គ្រាមរបស់ខ្លួននៅក្នុងប្រទេសលីបង់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា